បាទជម្រាបសួរបាទពីភាសាតំបន់ទីគុកជេតរីទូចមនបាទថ្ងៃទី4មេសាឆ្នាំ2026បាទថ្ងៃនេះគឺការកាត់ស្មៅដោយសារតែស្មៅខាត់ដុះច្រើនខ្លាំងហើយបាទហើយនួនក៏ទុំដែរទុំច្រើនមែនតើបងប្អូនពេញតួនៅចំការបានការគុំសម្បូរគ្រប់តាសម្បូរកាត់គុំធំមកមានបងប្អូនដែលទស្សនាប្រាសាទសម្បូរវិគុកបងប្អូនណាប្រាសាទសម្បូរវិគុកគឺប្រាសាទដែលមានសោភ័ណភាពស្អាតបាទក្រោយពីយើងទស្សនារួចហើយយើងអាចមកទេសចរដំណាំមនបានមនខ្ញុំបាទស្ថិតនៅភូមិសំរិទ្ធភូមិសម្បូរស្រុកប្រាសាទសម្បូរខេត្តសម្បូរធំបាទដោយវិជ្ជាអញ្ចឹងដូចនេះក្នុងរូបនេះគឺការកាត់ស្មៅបងប្អូនស្មៅដើម្បីឲ្យទេសភាពនឹងមើលទៅស្អាតតិចស្មៅវែងណាបាទនិយាយទៅតាំងពីចាប់ផ្ដើមចាក់ទឹកមកវា45ថ្ងៃវាចាប់ផ្ដើមដុះស្មៅពូនមែនតើណាស្មៅច្រើនចាំទៅកាត់ស្មៅរួចចាំថតដល់ពេលកាត់រួចថាស្អាតប៉ុណ្ណាហ្នឹងបាទហើយវិជ្ជាមនខ្ញុំអត់មានបាញ់ថ្នាំគីមីឬក៏បាញ់ថ្នាំស្មៅខាងទៅអត់ទេគឺធម្មជាតិពិត 100% បាទបងប្អូនអាចពូបានបាទឬក៏តាក់ទងតាមលេខទូរស័ព្ទបាទសូមបងប្អូនជួយlike ជួយ share ផងបងប្អូនដែលមិនទាន់បានស្គាល់មិនទាន់បានជួយតាមមកបានស្គាល់បានដូចជាហ្នឹងគឺមានចុះប្រសាទដូចនេះទៅចម្ងាយថាជា2គីឡូម៉ែត្រពីប្រសាទទៅពុកដល់ផ្ទះខ្ញុំខ្លាំងណាស់គុំបាទវាជាតិឆ្ងាញ់ផ្អែមបាទអរគុណច្រើន